ជំរាបសួរលោកស្រីប្រិមត្តស្នេហ៍ជនទីក្រុមខណៈនេះខ្ញុំបាទសូមបង្ហាញជូនព័ត៌មានកីឡាជាតិដែលមានជាបន្តបន្ទាប់ដូចតទៅ យើងនាំគ្នាឆ្ពោះទៅ SEA Games ASEAN Para Games ឆ្នាំ 2023 ទាំងអស់គ្នា សហព័ន្ធកីឡាលើកទម្ងន់កម្ពុជាបានបង្ហាញពីទិសដៅការចូលរួមប្រជែងដណ្ដើមមេដៃ SEA Games លើកទី 31 ឆ្នាំ 2022 នៅប្រទេសវៀតណាមនិងការពង្រឹងខ្លួនត្រៀមធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡា SEA Games លើកទី 32 ឆ្នាំ 2023 ពិសេសការជំរុញឲ្យអត្តពលិកខ្លួនអាចបង្ហាញវត្តមានក្នុងព្រឹត្តិការណ៍កីឡាអូឡាំពិកឆ្នាំ 2024 នៅប្រទេសបារាំងនេះជាការបញ្ជាក់របស់លោកសំសុយី អគ្គលេខាធិការសហព័ន្ធកីឡាលើកទម្ងន់កម្ពុជាបង្ហាញក្នុងសន្និសីទសារព័ត៌មាននៅអគារគណៈកម្មការជាតិអូឡាំពិកកម្ពុជាអគ្គលេខាធិការបានពន្យល់ថាទិសដៅសម្រាប់សហព័ន្ធកីឡាលើកទម្ងន់កម្ពុជាគឺ SEA Games លើកទី 31 ឆ្នាំ 2022 ដែលប្រទេសវៀតណាមធ្វើជាម្ចាស់ផ្ទះសហព័ន្ធបានដាក់ទិសដៅដណ្ដើមមេដាយឲ្យបាន 1 គ្រឿងជូនកម្ពុជានិងជំរុញអភិវឌ្ឍ មន្ត្រីព័រមៀនវិជាសម្រាប់ជួយកិច្ចការសហព័ន្ធនិងបង្កើតធនធានចៅក្រមអាជ្ញាកណ្ដាលត្រៀមធ្វើជាម្ចាស់ផ្ទះកីឡា SEA Games ឆ្នាំ 2023 ពិសេសការជំរុញអភិវឌ្ឍសមត្ថភាពអត្តពលិករបស់ខ្លួនអាចបង្ហាញវត្តមានប្រកួតប្រជែងក្នុងព្រឹត្តិការណ៍កីឡាអូឡាំពិកឆ្នាំ 2024 នៅប្រទេសបារាំងលោកសំសុយីអគ្គលេខាធិការបានបញ្ជាក់ទៀតថា ដើម្បីជំរុញទិសដៅទាំងអស់នេះអាចសម្រេចបានតាមផែនការសហព័ន្ធបានដាក់ចេញការពង្រឹងកម្មវិធីហ្វឹកហាត់និងការប្រកួតក្នុងស្រុកនិងការបញ្ជូនអត្តពលិកទៅហ្វឹកហាត់នៅក្រៅប្រទេសពិសេសការស្វែងរកអត្តពលិកដែលជាកូនកាត់ខ្មែរនៅក្រៅប្រទេសមកជួយកម្ពុជាប្រកួតប្រជែងដណ្ដើមមេដាយពីការប្រកួតកម្រិតអន្តរជាតិដូចជា SEA Games ជាដើម កីឡាករកីឡាការនេះរបស់យើងមានការខិតខំប្រឹងប្រែងទោះជាលទ្ធផលនៃការហ្វឹកហាត់នេះមិនឈានឆ្ពោះទៅតាមផែនការរបស់យើងសម្រាប់ត្រៀមស៊ីហ្គេម2023ក៏ឃើញថាកីឡាករកីឡាការនេះមានសន្ទុះកើនឡើងបាទកើនឡើងដែលយើងអាចសន្មតទៅតាមផែនការរបស់សហព័ន្ធបាទតាមផែនការរបស់សហព័ន្ធនឹងឈានឆ្ពោះទៅដល់ SEA Games 2023យើងនឹងអាចឆាឡែនយកមេដាយបាទមេដាយមាសនេះគឺជាវិធីសាស្ត្រមួយដែលយើងបានជជែកគ្នាហើយជារៀងរាល់មួយសប្តាហ៍យើងបានធ្វើតេស្តលើកម្លាំងកាយនិងបច្ចេកទេសដល់កីឡាករកីឡាការនេះហើយជាទូទៅគឺមួយខែយើងតេស្តធំមួយដើម្បីយកនៅលទ្ធផលប្រចាំខែហើយនៅក្នុងនោះដែរយើងក៏បានត្រៀមសម្រាប់ ការរៀបចំការប្រកួតកីឡា SEA Games នៅវៀតណាមក៏ដូចជា 2023 នេះយើងត្រូវត្រៀមឲ្យបានគ្រប់ជ្រុងជ្រោយពាក់ព័ន្ធជាមួយនឹងគណៈកម្មការបច្ចេកទេសតែមានចៅក្រមអាជ្ញាកណ្ដាលនិងផ្នែក IT ដែលយើងអាចនឹងសង្ឃឹមថាការរៀបចំរបស់យើងនឹងឈានឆ្ពោះទៅរកការគ្រប់គ្រងបានត្រឹមត្រូវសម្រាប់ការប្រកួតគូរំលឹកថា សហព័ន្ធកីឡាលើកទម្ងន់កម្ពុជាបានបង្កើតឡើងបានរយៈពេល3ឆ្នាំមកហើយមានក្លឹបក្រុមចំណុះប្រមាណ 70 ក្លឹបទាំងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តហើយបច្ចុប្បន្នមានកីឡាករកីឡាការិនីជាប់ជា9 រូបកំពុងធ្វើការហ្វឹកហាត់ត្រៀមចូលរួមកីឡា SEA Games នៅប្រទេសវៀតណាមឆ្នាំ 2022 សម្រាប់ផែនការចម្បងឆ្នាំ 2022 SEA Games នៅប្រទេសវៀតណាម ដើម្បីដណ្ដើមឲ្យបានមេដាយមួយជូនកម្ពុជាឲ្យបាន 1 គ្រឿង SEA Games ឆ្នាំ 2023 កម្ពុជាធ្វើជាម្ចាស់ផ្ទះដណ្ដើមឲ្យបានមេដាយមាសហើយបន្ទាប់ពីធ្វើជាម្ចាស់ផ្ទះជំរុញអភិវឌ្ឍសមត្ថភាពអត្តពលិកធ្វើយ៉ាងណាអាចចូលរួមក្នុងព្រឹត្តិការណ៍កីឡាអូឡាំពិកនៅប្រទេសបារាំងឆ្នាំ 2024 ក្រុមបាល់ទាត់បង្កេតបន្តឈ្នះប្រកួតទី 7 ខណៈកីឡាករច័ន្ទវឌ្ឍនាការត្រូវបានពីក្រុមម្នាក់ឯងស្របពេលដែលក្រុមភ្នំពេញក្រោននិងវិសាខាបន្តកំណត់ត្រាទាន់ចាញ់ដូចគ្នាក្នុងសប្តាហ៍ទី 11 នៃពានរង្វាន់លីកកំពូលកម្ពុជាមិត្តហ្វូនខេមបូឌៀលីកឆ្នាំ 2021
ម្ចាស់ផ្ទះក្រុមប្រខណ្ឌរិទ្ធស្វាយរៀងបានចាញ់ក្រុមជើងឯកឆ្នាំចាស់បង្កេតដោយលទ្ធផល 2-1 នៃកីឡដ្ឋានខេត្តស្វាយរៀងកីឡាករប្រវិតបានរកគ្រាប់បាល់ឲ្យស្វាយរៀងនាំមុខតែច័ន្ទវឌ្ឍនាការរកបាន2គ្រាប់ម្នាក់ឯងធ្វើឲ្យបង្កេតបន្តជ័យជំនះ7ប្រកួតជាប់គ្នារីឯភ្នំពេញក្រោនបានចែកពិន្ទុគ្នាម្នាក់មួយពិន្ទុជាមួយនឹងក្រុមនាការវលជាមួយនឹងក្រុមនាការវលនេះកីឡាឋាន Smart ORN Stadium កីឡាករខឹមបុរីរកបានគ្រាប់បាល់ឲ្យនាការវលនាំមុខតែកីឡាករប្រេស៊ីលរកគ្រាប់បាល់តាមស្មើឲ្យភ្នំពេញក្រោនរក្សាកំណត់ត្រាមិនទាន់ចាញ់ខណៈទើបតែប្រកួតបាន8ប្រកួតឈ្នះ5ប្រកួតស្មើ3មាន18ពិន្ទុចំណែកឯក្រុមវិសាខារក្សាកំណត់ត្រាបានល្អដែរដោយយកឈ្នះលើក្រុមខេត្តព្រៃវែង 3-1 នៅកីឡាឋាន The Stadium រកបានដោយកីឡាករ Mac Hackby បាន2គ្រាប់ម្នាក់ឯងខណៈដែល90ភេងរកបាន1គ្រាប់ចំណែកឯ2គ្រាប់វាយបករបស់ក្រុមខេត្តព្រៃវែងរកបានដោយកីឡាករវឿនរានិងកីឡាករគីរីណាមួយប្រកួតទៀតក្រុមម្ចាស់ផ្ទះអគិសនីកម្ពុជាបានប្រកួតចាញ់ក្រុមភ្ញៀវគិរីវង្សសុកសញ្ជ័យនៃកីឡាឋានអគិសនីក្នុងលទ្ធផល 0-2គូបញ្ជាក់ថាតារាងពិន្ទុសរុបមាត់ហ្វូនខេមបូឌាលីកឆ្នាំ2021ក្រុមវិសាខាឡើងឈរកំពូលតារាងឆ្លងកាត់10ប្រកួតឈ្នះ6ស្មើ4មាន22ពិន្ទុលេខ2ក្រុមបង្កេតមាន21ពិន្ទុឆ្លងកាត់10ប្រកួតឈ្នះ7ចាញ់3រីឯក្រុមអង្គរ Tiger លេខ3មាន20ពិន្ទុដោយ10ប្រកួតឈ្នះ6ស្មើ2ចាញ់2រីឯក្រុមបាត់តារាងនៅសប្តាហ៍ទី14នេះគឺក្រុមសូទីឡូអង្គរមានតែ1ពិន្ទុប៉ុណ្ណោះឆ្លងកាត់9ប្រកួតចាញ់8ស្មើ1ក្រុមបីសាយក្រហម Manchester United បានសម្រេចនឹងការទិញកីឡាករឆ្នាំពីររូបគឺ Jordan Sancho និង Rafa Varane ដែលសុទ្ធតែជាកីឡាករក្នុងរ៉ាដាសំខាន់ទាំងពីររូបរីឯតម្លៃផ្ទេររបស់ពួកគេទាំងពីរបន្ធូរថ្លៃប្រមាណដែរពោលគឺអស់100លានផោនដោយឡែកមានសេចក្តីរាយការណ៍ថាប្រធានក្លឹប Manchester United បានទម្លាក់ថវិកាត្រឹម100លានផោនសម្រាប់ការចំណាយទិញកីឡាកររដូវកាលថ្មីទៅឲ្យក្រុម Vox Oil ដែលគ្រាន់តែទិញកីឡាករពីររូបខាងលើគឺអស់ប្រាក់បាត់ទៅហើយដូច្នេះដើម្បីទិញមកកីឡាករថ្មីថ្មីបន្ថែម Oil ត្រូវតែបង្ខំចិត្តវាយចេញកីឡាករពីក្រុមខ្លះបន្ថែមពីនោះកីឡាករពូបូបាត្រូវបានគេរាយការណ៍ថាបានបដិសេធសំណើបន្តក្រុមត្រាថ្មីពីក្លឹបរួចហើយដោយយកព្រមទៅលេងនៅ Paris Saint-Germain នាពេលក្រុមត្ររបស់គេផុតកំណត់ជាមួយនឹង Manchester United ដូច្នេះចង់មិនចង់ United ចាំបាច់សេរីលក់គេចេញយកថវិកាខ្លះជាជាងបណ្ដាយឲ្យកីឡាករបារាំងចាក់ចេញទាំងគ្មានបានមួយកាក់មួយសេនអ្នកគាំទ្ររបស់ Arsenal បានបង្ហាញអារម្មណ៍មិនសប្បាយចិត្តបន្ទាប់ពីគ្រាប់បាត់របស់ Joe Willock បានឆ្លងចូលខ្សែទីទៅហើយទៅនឹង Chelsea តែអាញាក្តាមមិនអោយ Arsenal និង Chelsea បានណាត់គ្នាប្រគល់មិត្តភាពដើម្បីជាផ្នែកមួយនៃការរៃអង្គាសប្រាក់ជួយដល់សប្បុរសធម៌សុខភាពផ្លូវចិត្តនៅអង់គ្លេសបញ្ចប់ការប្រកួតពេញម៉ោងក្រុមកំភ្លើងធំបានចាញ់ក្នុងលទ្ធផល1ទៅនឹង2នឹងតោឃៀវយ៉ាងណាមិញប្រកួតនេះអ្នកគាំទ្រ Arsenal គិតថាលទ្ធផល2ទៅនឹង2បានត្រឹមត្រូវអំឡុងពេលលទ្ធផលកំពុងតែ1ទៅនឹង2 Velop របស់កំភ្លើងធំបានទាត់មួយជើងក្នុងនាទីទី81បុកបារ៉ាទីរួចឆ្លងផុតខ្សែប៉ុន្តែអាញាកដាមិនឲ្យបាននោះចូលឡើយដោយសារបានលឿនពេកមើលមិនទាន់ការប្រគួតមិត្តភាពនេះមិនបានប្រើប្រព័ន្ធជំនួយ VAR ឬ Goal Line ឡើយទើបធ្វើឲ្យគ្មានការពិនិត្យឡើងវិញអ្នកគ្រប់គ្រងអាសនៈជាច្រើនបានបង្ហាញអារម្មណ៍មិនរីករាយដោយខ្លះនិយាយថាអាញាកដាខ្សែបន្ទាត់គួរសុំទោសអាសនៈអ្នកខ្លះទៀតបាននិយាយថាត្បិតតែការប្រគួតមិត្តភាពមែនប៉ុន្តែនៅតែមិនអស់ចិត្តយើងនាំគ្នាឆ្ពោះទៅស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ទាំងអស់គ្នាលោកស្រីប្រិមត្តទស្សនិកជនព័ត៌មានកីឡារបស់អគ្គនាយកដ្ឋានទូតទូតជាតិកម្ពុជាបានឈានដល់ទីបញ្ចប់អរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកចូលរួមលេងកីឡាទាំងអស់គ្នាជាឆ្ងាយពីគ្រឿងញៀនខណៈពេលនេះខ្ញុំបាទរិនរចនានិងក្រុមការងារសូមអរគុណសូមជម្រាបលា